េញពីនីតិពលឺព្រះពុទ្ធសាសនានិងការអប់រំរួមមានព្រះភិក្ខុអក្យបញ្ញោម៉ៅវុធីព្រះភិក្ខុបញ្ញាបតិបោស្មានពិសិដ្ឋព្រះភិក្ខុខមបាឡោថោគឿនសាមណេររតនមណីហសីហាឥដំខោបនភិក្ខវេទុក្ខមមរិយសច្ចំចាតិពិទុក្ខាសូមអនុមោទនីនមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធាសៈនមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធាសៈនមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធាសៈអ្នកមត្ថុរតនតយស័កខ្ញុំព្រះករុណាទាំងពីរព្រះអង្គសូមគោរពនមស្ការក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតគឺមានព្រះពុទ្ធរតន1ព្រះធម្មរតន1និងព្រះសង្ឃរតន1ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាកោតក្រែងដល់គង់ខ្ពស់អំពីខ្ញុំព្រះករុណាសូមនមស្ការថ្វាយបង្គំចំពោះព្រះអង្គគ្រូចៅអធិការវត្តត្រពាំងធំដែលព្រះអង្គគ្រូមានព្រះវត្តមានគង់ជាអធិបតីនៅក្នុងរោងបញ្ញកម្មវេលារសៀលនេះដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដ៏ខ្ពង់ខ្ពស់សូមនមស្ការថ្វាយបង្គំចំពោះព្រះករុណាព្រះគុណម្ចាស់គ្រប់ព្រះអង្គទាំងអស់ដែលព្រះគុណម្ចាស់មានព្រះវត្តមានគង់ជាអធិបតីនៅក្នុងរោងបញ្ញកម្មវេលារសៀលនេះដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាកោតក្រែងអំពីខ្ញុំព្រះករុណាអេតេនៈសាយចវៃជេនៈដោយពាក្យពិតសាយចវាចានេះសិរីហោនតុសាបតិសំសិរីសួស្តីជ័យមង្គលវិបលសុខគ្រប់យ៉ាងទាំងអស់ចូលកាត់កើតមានដល់ចំពោះព្រះករុណាព្រះគុណម្ចាស់គ្រប់ព្រះអង្គអស់លោកពុទ្ធបរិស័ទញោមញាតិប្រុសស្រីទាំងអស់ចាប់តាំងពីពេលនេះកំបីឃ្លៀងឃ្លាតឡើយអិតោបរិង្គមយ៉ាងធម្មទេសនាំទេសេសាមៈទីតីអំពីការប្រពុតធ្វើបតនមស្ការដល់សង្ខេបបែបផ្ទៃមកប៉ុណ្ណេះនេះក៏តម្រូវត្រូវនឹងអង្គខ្ញុំព្រះករុណាអាត្មាភាពនិងអរតនីនៅព្រះធម៌ទេសនាដើម្បីសម្ដែងប្រកេនចៃជួនចំពោះព្រះករុណាព្រះគុណម្ចាស់គ្រប់ព្រះអង្គពុទ្ធបរិស័ទញាតិញោមប្រុសស្រីទាំងអស់ដើម្បីនឹងស្ដាប់យកនៅផល្លានិសង្ឃតាមនិស័យជ្រះថ្លារៀងរៀងខ្លួននៅក្នុងវេលារសៀលនេះជារសៀលថ្ងៃសុក្រទីប្រមាណយើងថ្ងៃហ្នឹងទី5ប៉ថ្ងៃអីថ្ងៃសៅរ៍ប៉ថ្ងៃសៅរ៍ទី6ខែមេសាឆ្នាំ2019វេលារសៀលនេះកម្មវិធីបុណ្យ
កតញ្ញូកតវេទីនិងបច្ច័យ4ធ្វើជូនចំពោះអោដើម្បីធ្វើជូនដល់លោកឪពុកជាផនដែលមានបច្ចុប្បន្នរស់នៅសប្តាហ៍ថ្ងៃគឺ70ឆ្នាំនិងចម្រើនឡើងអ្នកម្ដាយពេជ្រកំលីសប្តាហ៍ថ្ងៃមានប្រជជន62ឆ្នាំ67បើអញ្ចឹងតលែអាយុ5ឆ្នាំបើអញ្ចឹងបើអ្នកវ័យខុសហើយធ្វើចម្រើនឧទ្ទិសនៅមហាកុសលជូនចំពោះដល់បព្វការីជនព្រមទាំងញាតិកាទាំង7សន្តានដែលបានលះលោកនេះទៅកាន់លោកខាងមុខអ្នកផ្ដើមបុណ្យមានលោកផុនសុខុនត្រូវជានិងភរិយាព្រមទាំងបុត្រលោកផុនសុភីនិងភរិយាព្រមទាំងបុត្រលោកផុនសុភានិងភរិយាព្រមទាំងបុត្រអ្នកស្រីផុនសុផាន់និងស្វាមីព្រមទាំងបុត្រអ្នកស្រីផុនផារីនិងស្វាមីព្រមទាំងបុត្រលោកផុនសំបូនិងភរិយាព្រមទាំងបុត្រលោកស្រីផុនផារិននិងស្វាមីព្រមទាំងបុត្រលោកផុនសម្បត្តិនិងភរិយាព្រមទាំងបុត្រលោកពេជ្រចឹមនិងភរិយាព្រមទាំងបុត្រអ្នកស្រីពេជ្រចន្ទនីនិងស្វាមីព្រមទាំងបុត្រអ្នកស្រីជាសំអូននិងស្វាមីព្រមទាំងបុត្រលោកសារាយវុធនិងភរិយាព្រមទាំងបុត្រទាំងអស់គ្នានឹងបានមូលមតិគ្នាជាឯកច្ឆន្ទដើម្បីប្រារព្ធពិធីបុណ្យគម្រប់ខួបបច្ច័យ4និងចម្រើនបច្ចុប្បន្នជូនចំពោះឪពុកម្ដាយដែលបានប្រកាសចែកជូនញាតិញោមដោយខាងលើអញ្ចឹងកម្មវិធីបុណ្យនេះគឺប្រព្រឹត្តធ្វើនៅថ្ងៃសៅរ៍ពីកើតខែចែកឆ្នាំចសម្រាប់ទិសាពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី6ខែមេសាឆ្នាំ2019វេលាម៉ោង 12:00 នាទីពិធីក្រុងពលីលើកតុងពិធីម៉ោង 12:30 ដង្ហែព្រះមេត្តាបិតាបតៈសិននិងស្រោចស្រពសកន្ធវេរីវេលាម៉ោង 1 ដល់ម៉ោង 1 កន្លះធ្វើបទនមស្ការថ្វាយខ្លួនសមាទានសិលជូនតិយទានតិយវត្ថុវេលាម៉ោង 1 កន្លះទៅដល់ម៉ោង 2 ចម្រើនព្រះបរិត្តវេលាម៉ោង 2 ដល់ម៉ោង2:30 នាទីពូនភ្នំសាច់ផ្ដាច់កម្ពីអញ្ចឹងវេលាម៉ោង 3:30 នាទីដល់ម៉ោង 4 ពធទេសនាក្រែ2អញ្ចឹងម៉ោង4ចប់ឥឡូវនេះម៉ោង3កន្លះហើយណាញោមបើបានប្រហែលម៉ោងយើងស្ដាប់ធម៌តអញ្ចឹងពិធីបុណ្យនេះប្រព្រឹត្តធ្វើនៅកិច្ចអធានរបស់ឧបាសកជាផនស្ថិតនៅក្នុងភូមិត្រពាំងសោមឃុំត្រពាំងធំខាងត្បូងស្រុកត្រាំកក់ខេត្តតាកែវអញ្ចឹងត្រូវតែប្រកាសថ្ងៃខែក៏ដូចជាអាសយដ្ឋានឲ្យបានដឹងផងណាញាតិញោមដើម្បីយកខ្សែអត្ថបទធម៌នេះចែកជូនញាតិញោមជាធម្មទានទៀតទៅគាត់ដឹងតែទេសនាតែមិនដឹងទេសនៅភូមិណាអញ្ចឹងប្រកាសឲ្យគាត់បានដឹងផងឥឡូវនេះមេឃកាន់តែពោព្រះអាទិត្យនឹងកាន់តែបន្ទាបខ្លួនពីបន្តិចម្ដងបន្តិចម្ដងទៅមិនដឹងថាញាតិញោមទាំងអស់គ្នានឹងបញ្ញាភេវបបអត់ទេញោមហេវដែរក៏អញ្ចឹងបានសម្ដែងធម៌ទេសនាក្រែ2ការពិតនឹងសម្ដែងជាមួយព្រះអង្គគ្រូចៅអធិការវត្តត្រពាំងធំប៉ុន្តែលោកអត់បានសម្ដែងលោកថាលោកកុងស្ដាប់ពីព្រះអង្គនឹងសម្ដែងវិញបើថាខុសលោកប្រាប់ទៅហ្មងតអញ្ចឹងលោកកុងស្ដាប់ហើយឲ្យពីព្រះអង្គអាត្មានេះសម្ដែងញាតិញោមស្ដាប់ធម៌លោកដឹងលោកកុងវត្តណាដែរញាតិញោមញោមអើយយាយអើយឮដែរតស្ដាប់ធម៌លោកដឹងលោកពនាមអីកុងវត្តណាដែរតដឹងខ្លះអត់ដឹងខ្លះមែនទេញោមណា
តអញ្ចឹងសំដែងធម៌ទេសនាជូនញាតិញោមតាមប៉ុស្តិ៍រដ្ឋយោរាល់ថ្ងៃអាត្មានឹងព្រះនាមភិក្ខុអគ្គបញ្ញោម៉ៅវុធីណាញាតិញោមណាតស្ដាប់ធម៌លោកឲ្យដឹងឈ្មោះលោកផងញាតិញោមដើម្បីអីស្រួលលោកទេសត្រូវនិយាយល្អពីលោកដឹងឈ្មោះលោកឲ្យញាតិញោមឯងលោកទេសខុសនិយាយអាក្រក់ពីលោកដឹងឈ្មោះលោកអញ្ចឹងអាត្មានឹងគង់នៅវត្តប្រាសាទអាត្មាពងចំណែកប្រគុណចាស់ព្រះអង្គគង់ខាងស្ដាំពហោះខ្ញុំបកណាអាត្មាភាពនេះលោកព្រះនាមបញ្ញាបតិបោស្មានពិសិដ្ឋណាញាតិញោមណាតលោកគង់នៅវត្តប្រាសាទថ្មពងដូចគ្នាអញ្ចឹងបានសម្ដែងធម៌ទេសនាក្រែ២ញាតិញោមបើអញ្ចឹងទេសកន្លែងនេះចប់ស្អែកទៅសម្ដែងពេលព្រឹកក្រែ២ដូចគ្នាអាត្មាឲ្យលោកទេសក្រែ២ដូចគ្នានៅថ្ងៃស្អែកនៅខាងស្រុកឈូកអញ្ចឹងបានឱកាសលើកសម្ដែងធម៌ទេសនាជូនញាតិញោមបនកតញ្ញូឥឡូវនេះសម្ដែងកតញ្ញូជូនញាតិញោមស្ដាប់ចោះបើបច្ច័យ៤ញាតិញោមយល់ទៅហើយតាមពិតមុខនេះមុខអ្នកស្ដាប់ធោហើយមែនទេញាតិញោមបើមុខអ្នកស្ដាប់ធោហើយមុខអ្នកចូលចិត្តធោហើយមើលធ្វើមុខរបៀបអ្នកចូលចិត្តធោបន្តិចទៅមើលញោមអើយឮដែរបើមុខអ្នកចូលចិត្តធោគេហៅថាកល្យាណធោញាតិញោមបើកល្យាណងបានន័យថាចរិតណាញាតិញោមចរិតល្អបើកល្យាណហ្នឹងគឺល្អបើនិយាយអំពីចរិតគឺចរិតប៉ុនដោយឈ្មោះថាបញ្ញកល្យាណអញ្ចឹងប៉ុនហ្នឹងគឺបញ្ញាកល្យាណហ្នឹងគឺល្អគឺការប្រព្រឹត្តដោយល្អអ្នកល្អហើយអ្នកអាក្រក់ខុសគ្នាណាញាតិញោមអ្នកធ្វើប៉ុនហើយអ្នកធ្វើបាបអត់ដូចគ្នាទេញោមចំណាំមើលចរិតអ្នកប៉ុនហើយចរិតអ្នកបាបចរិតអ្នកប៉ុនធ្វើយ៉ាងម៉េចញាតិញោមមកឃើញយើងស្ដាប់ធម៌អញ្ចឹងដើរកិច្ចហ៎យាយអើយលើដែរសុខសប្បាយជាទេអ្ហ៎តឆ្លើយមួយលងប្រយ័ត្នជ្រុះមលូកំហាមាត់ណាញោមតហ្នឹងហើយមលូពេញមាត់ឲ្យចង់បានសំលេងព្រោះដេចគុណអើយកណាចង់បានសំលេងព្រោះដេចគុណចង់បានឲ្យស្មូតព្រោះដូចអ្នកព្រំអញ្ចឹងហីមិនបានសំលេងព្រោះឲ្យញាតញោមបរោះម្នាក់ហ្នឹងគាត់ដឹងថាព្រះសម្មាសម្ពុទ្ធត្រាស់ដឹងក្នុងលោកគាត់ហ្នឹងទៅខ្ពល់មាត់ម្ដងនិយាយអំពីគុណវិសេសរបស់ព្រះអង្គញាតញោមព្រះពុទ្ធកើតឡើងក្នុងលោកខ្ពល់មាត់ម្ដងនិយាយម្ដងហើយញោមអត់ទេបើអត់ទេបើថាមាននៅក្នុងមាត់ឲ្យអត់ទៅខ្ចីឯងគេលោកឲ្យពុទ្ធិហាំងសរណង្គេចហាមិញោមឯនោះមកហាំងថាអណង្គេចហាមិដឹងស្អីញោមហើយចង់បានសំលេងព្រោះមែនឯងយាយណោះតមលួយពេញមាត់ឱកាសមយ៉ាងផន់ទេវិសុងវិសុងរៈខណថាយៈតាចាដាក់មីក្រូឲ្យច្បាស់កាលាដែលយាយឯនេះចប់បដោញោមគាត់ហាំងអណង្គេចហាមិតចង់ជាតិក្រោយបានសំលេងព្រោះឯមិនបានសំលេងព្រោះបើសោតធរសំលេងអត់ត្រូវនឹងធរផងមែនឯងញោមណោះតអញ្ចឹងអ្នកចង់បានសំលេងព្រោះញោមក៏ដោយបើអញ្ចឹងបន្តាតាក៏ប្រាប់យាយដាក់បានលោកកុំនិយាយណាយាយណាតកុំនិយាយដោយសារអីដោយសារនិយាយខ្លាចបិជ្រុះមលូណាញាតញោមជ្រុះស្លាណាចូលក្នុងចង្ហាន់លោកអញ្ចឹងក៏ថាមិនបាញ់យាយទេណាយាយណាតដាក់បានលោកកុំនិយាយអញ្ចឹងកម្មវិធីបុណ្យនេះប្រព្រឹត្តជូនចំពោះអ្នកមានគុណប្របីញោមបានឃើញញោមធ្វើពេលខ្លះកូនចៅសម្រក់ទឹកភ្នែកព្រោះអីនឹកឃើញចំពោះគុណមាតាគុណបិតាដែលគាត់ធ្លាប់មានកន្លងមកដាក់យើងនៅក្នុងសម័យពុទ្ធកាលបើសិនជាសម្ដែងអំពីគុណវិសេសរបស់ព្រះអង្គសម្ដែងច្រើនណាស់ញាតិញោមតកូនចៅប្រុសស្រីមានរឿងក៏ដោយសក់ចិត្តអត់ហ៊ានស្រែកហៅឪពុកទេស្រែកហៅម្ដាយមុនគេម៉ែអើយម៉ែជួយកូនផងណាម៉ែណាអ្នកស្រែកអញ្ចឹងញាតិញោម
តោះស្រែកអញ្ចឹងម៉ែជួយកូនផងមានរឿងក៏ដោយញាតិញោមបដោយសារអីដោយសារគុណម្ដាយវាពិសេសជាងគុណឪពុកដូចគ្នាអញ្ចឹងបើអត់ឪពុកក៏អត់មានដែរប៉ុន្តែនិយាយអំពីគុណម្ដាយព្រោះម្ដាយនឹងពិសេសជាងឪពុកឯញាតិញោមម្ដាយដឹងថ្ងៃឆ្លងទន្លេមែនទេញោមណាម្ដាយដឹងពេលចាញ់កម្ដាយដឹងពេលកូនចាប់បដិសន្ធិម្ដាយដឹងថាខ្លួនឯងជាអ្នកមើលថែកូនក្នុងផ្ទៃឪពុកឯនឹងអត់ទេញាតិញោមម្ដាយតែអ្នកមើលឯម្ដាយអ្នកមើលថែកូនក្នុងផ្ទៃកូននឹងយ៉ាងម៉េចកូននឹងធាក់ប្រមាណដងក្នុងមួយថ្ងៃបើអញ្ចឹងម្ដាយដឹងអំពីសុខទុក្ខរបស់កូនអញ្ចឹងកូនក៏បីតែប្រព្រឹត្តនៅសេចក្តីល្អចំពោះអ្នកមានគុណផងគឺព្រះមេត្តាព្រះបិតាកុំចាំហួសពេលឲ្យញាតិញោមបើមានញោមខ្លះណាញោមគាត់អង្គុយចាំផ្លូវកូនបើនេះកូនចៅគេខែនេះខ្លះនឹងគេបច្ច័យ4ខ្លះនឹងគេធ្វើជូនម្ដាយឪពុកគេលេងលេងទៅឲ្យអាយនេះមិនដឹងកូននៅឯណាមានទូរស័ព្ទមួយចាំមើលផ្លូវកូនទេមកញោមធ្លាប់អញ្ចឹងដែរញាតិញោមញោមអើយយាយអើយធ្លាប់អញ្ចឹងដែរចាំមើលផ្លូវកូនទេមកណាញាតិញោមឯពីរមួយថ្ងៃទៅមួយថ្ងៃទៀតហើយចុះកូននឹងយ៉ាងម៉េចអត់ឃើញទេមកសោះអញ្ចឹងសង្ស័យអេតិចទូរស័ព្ទនឹងខូចដឹងអីអេមិនកើតទេយកឲ្យជាងគេមើលបន្តិចទៅដល់ជាងជាងអើយមើលទូរស័ព្ទខ្ញុំបន្តិចមើលជាងវាអីវាមិនកូនទេមិនចូលជាងគេសាក់ចុចអីយាយចុចចូលអីតាលេខនឹងចុចចូលអីតាចុះមិនឯកូនគេទេមិនចូលហេមកអំពីគេទេមកដឹងអីកើតទុកឯញាតិញោមអង្គុយចាំផ្លូវកូនណានឹកឃើញស្មានតែកូនគេបានមកលេងផ្ទះគេដែរដល់មកដល់រឿងមិនចម្រើនសោះមែនទេញោមណាខំចាំមន់ចិត្តងត់ឲ្យមកអស់តមន់ណាញោមបើអស់តមន់អស់តាទៀតដូចរឿងបបាក់ដែរឆ្លៀតទៅទៅវិញទេប្រាប់ឯងជួយសំបញ្ញាមកកេះទៀតណាញោមជិះពាក់គេជិតផ្ទះហ្នឹងអញ្ចឹងថ្ងៃនេះសំដាយអំពីការជប់លៀងជីវិតជូនម្ដាយឪពុកដោយធម៌4យ៉ាងញោមជប់លៀងហើយមែនទេញោមណាញោមបានជប់លៀងមួយហើយមែនជប់លៀងជុំគ្នាដើម្បីរំច្រៀងសប្បាយដោយអកតេធរទេណាញាតិញោមរំចុះប៉ុន្តែសូមឲ្យមានសតិមនុស្សមានសតិស្រួលឡាញាតិញោមមនុស្សមានសតិធ្វើអ្វីក៏អត់ភ័យព្រោះអីព្រោះមានសតិធរហ្នឹងនៅក្នុងខ្លួនញាតិញោមមានសតិធរហ្នឹងអប់រំខ្លួនឯងមនុស្សមានសតិអត់មានគ្រោះថ្នាក់ឯញាតិញោមមានធរដាស់រលឹកមានធរតឿនកុំឲ្យធ្វើអញ្ចឹងអត់ចម្រើនឃើញធរតឿនឯញាតិញោមសេចក្តីល្អវាដាស់តឿនអញ្ចឹងគេហៅថាមនុស្សមានសតិទៅដោយធម៌ញាតិញោមអញ្ចឹងអ្នកណាមានសតិទៅដោយធម៌អ្នកនឹងអត់មានគ្រោះថ្នាក់ទេអ្នកបើកបោមានគ្រោះថ្នាក់ដោយសារអីដោយសារខ្វះសតិញាតិញោមពុំបើកបោអារម្មណ៍វាអត់មូលអេកកតាអារម្មណ៍តែមួយវាអត់មូលវាមានអារម្មណ៍ច្រើនគិតចុះគិតឡើងហេងសួយអារម្មណ៍អត់នៅខ្លួនគ្រោះថ្នាក់ញាតិញោមជីឡានធ្លាក់បលាយផ្លប់ដោយសារអីដោយសារអត់សតិញាតិញោមអញ្ចឹងសំដែងធរអំពីជប់លៀងជីវិតញោមបានជប់លៀងតែញោមខាងនោះមិនដឹងជប់លៀងឯនៅទេញោមតចាំជប់លៀងចូលឆ្នាំគ្នាយើងណាញោមណាតទៅជប់លៀងនៅវត្តគ្នាយើងស្រោចស្រង់ព្រះសម្មាសម្ពុទ្ធអញ្ចឹងដោយធរ4យ៉ាងទី1សង្វរប្រធានអ្នកញាតិញោមបសង្វរប្រធានអ្នកជប់លៀងយ៉ាងម៉េចជប់លៀងជីវិតដោយញ៉ាំងមិនអោយបាបកើតឡើងចំពោះអ្នកមានគុណអ្នកណាអ្នកមានគុណគឺម្ដាយឪពុកឯញាតិញោមការញ៉ាំងមិនអោយអំពើបាបកើតឡើងតបាបកើតឡើងយ៉ាងម៉េចឥឡូវនេះសំដែងធម៌នេះជូនញាតិញោមស្ដាប់កុំអោយព្រះអនុថាយលោកគង់នៅស្ងៀមពេកណាញាតិញោមណាញោមឃើញប្រភ័ក្រលោកអញ្ចឹងចង់រតនាលោកសំដែងធម៌បន្តិចព្រោះមើលទៅបែបសំឡេងក៏រៀងពីរោះហើយនិយាយត្រង់ទៅដោះសរោមថ្ងៃមិញមកទេពេលហ្នឹងអស់3ផ្លោកហើយមួយថ្ងៃហ្នឹងណាញាតិញោមណា
តលោកនឹងអាពាតអញ្ចឹងទៅតែបានធូរស្បើយទេអញ្ចឹងចង់ស្ដាប់ធម៌លោកចាំមើលលោកនឹងយ៉ាងម៉េចឲ្យបង្រៀនញោមឲ្យជានឹងខ្លួនឯងជាឬនៅបើអញ្ចឹងអរតនីលោកសំដែងអំពីសង្ឃវរៈបធានអ្នកការញាំងមិនឲ្យអំពើបាបកើតឡើងចំពោះអ្នកមានគុណអញ្ចឹងអរតនីលោកសំដែងតាមកាលគូសូមនិមន្តអនុមោទនីអ្នកមោតសៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធហសៈអ្នកមោតសៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធហសៈអ្នកមោតសៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធហសៈនមត្ថោរតនតយសៈទូលព្រះបង្គំខ្ញុំព្រះករណាម្ចាស់សំលើកំបងផ្គងអញ្ជលីគោរពនមស្ការក្រាបថ្វាយបង្គំចំពោះព្រះជុំ3នៃព្រះត្រៃរតមានព្រះពុទ្ធរតន1ព្រះធម្មរតន1និងព្រះសង្ឃរតន1ដែលជារតនឯកដ៏ឧត្តុង្គឧត្តមប្រសើរខ្ពង់ខ្ពស់ក្នុងលោកសូមគោរពនមស្ការក្រាបថ្វាយបង្គំចំពោះព្រះអង្គម្ចាស់គ្រូជាបច្ច័យអធិការវត្តតពាំងធំដែលព្រះអង្គមាននៅព្រះវត្តមានគង់នៅក្នុងរោងបុណ្យនេះដោយសេចក្តីគោរពជ្រះថ្លាម្យ៉ាងវិញទៀតសូមគោរពមស្ការក្រាបថ្វាយបង្គំចំពោះព្រះអង្គម្ចាស់គ្រូព្រះភិក្ខុអក្យបញ្ញោម៉ៅវុទ្ធីនៅព្រះអង្គជាប្រធានក្នុងកម្មវិធីនទីពន្លឺព្រះពុទ្ធសាសនានិងការអប់រំដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាធ្វើសេចក្តីរាប់អានចំពោះលោកអ្នកដែលមានអាយុគ្រប់គ្រប់ព្រះអង្គទាំងអស់ដែលព្រះអង្គមាននៅព្រះវត្តមានគង់នៅក្នុងទីនេះដោយសេចក្តីគោរពជ្រះថ្លាបអថ្មភាពសូមគោរពចម្រើនពរទៅដល់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ជាម្ចាស់ដើមទានប្រធាននៃដើមបុណ្យដែលញាតិញោមពុទ្ធបរិស័ទទាំងអស់បានប្រារព្ធធ្វើនៅបុណ្យកតញ្ញូកតវេទីនៅក្នុងឱកាសពេលវេលានេះដោយសេចក្តីគោរពជ្រះថ្លាចម្រើនពរញាតិញោមនៅតាមបណ្ដាសង្គមណាអ៊ីនធឺណិតដូចជា YouTube និងចម្រើនពរញាតិញោមនៅតាមណាស្ថានីយ៍វិទ្យុនានាដែលញាតិញោមតែងតែបើកស្ដាប់ជារៀងរាល់ថ្ងៃនៅក្នុងឱកាសពេលវេលានេះត្រូវនឹងអង្គខ្ញុំព្រះករណាអាត្មាភាពរួមនឹងព្រះអង្គម្ចាស់គ្រូព្រះភិក្ខុអក្យបញ្ញោម៉ៅវុទ្ធីណែបានឱកាសសម្ដែងពធនៅក្នុងពេលនេះហើយការសម្ដែងពធនេះគឺអត់មានការព្រៀងទុកទេញាតិញោមញោមអើយថាការសម្ដែងហ្នឹងអត់មានការព្រៀងទុកទេពីដំបូងហ្នឹងលើថាព្រះអង្គម្ចាស់គ្រូលោកសម្ដែងជាមួយហ្នឹងលោកព្រះអង្គគ្រូតពាំងធំប៉ុន្តែចុះឡើងចុះឡើងនេះមកដល់អាត្មាវិញគប់យេញោមម៉ៃថាត្រូវនោះត្រូវហើយញោមទៅតែដាក់សរោមហើយទេញោមបើហើយញោមស្ដាប់សលេងដឹងហើយណាងូងូហ្នឹងឯងដាក់សលេងអត់ដូចព្រះអង្គគ្រូទេណាណាលោកសំលេងរៀងស្រួយហ្នឹងហើយអាត្មានេះសំលេងដូចស្គរអន្ទះអញ្ចឹងហ្នឹងហើយសំលេងដូចណាគេហៅថាឆ្នាំងកប៉ិតហ្នឹងណាញោមបាយទុំទុំអត់ដូចលោកទេញោមបើអបឋានវត្តមួយថ្ងៃមួយថ្ងៃអង្គុយតបកាយគ្នារឿងសំលេងហ្នឹងញោមហើយបាទថ្ងៃហើយការសំដាយនេះអត់បានព្រៀមទុកធัวហ្នឹងក៏អត់បានព្រៀមទុកទៀតណាអត់បានមើលមុនទៅណាហើយដល់មកដល់រោងបុណ្យហ្នឹងញោមចាប់ដាក់កឹបត្មងមិនដឹងថាយ៉ាងម៉េចបា
ហើយបើថាអត់ទេមានតែព្រះអង្គគ្រូទេតែឯងអើដល់អញ្ចឹងទៅកាត់តែអីមុនក្រោយទេហ្នឹងទេហើយទៅចិលកុំឲ្យពិបាកហ្នឹងហើយឥឡូវនេះព្រះអង្គម្ចាស់លោកបានដាក់សំណួរមកខ្ញុំព្រះករុណាអាត្មាភាពឲ្យសំដែងនៅត្រង់ចំណុចថាណាធ្វើយ៉ាងម៉េចទៅឲ្យមាតាបិតាហ្នឹងគាត់ណាឃ្លាតឆ្ងាយនៅអំពីណាការធ្វើសេចក្តីអាក្រក់ការប្រព្រឹត្តណាអំពើបាបតើគូដឹកនាំពួកគាត់យ៉ាងណាតើគូធ្វើយ៉ាងណាឲ្យគាត់ឃ្លាតឆ្ងាយអំពីសេចក្តីធ្វើបាបទាំងអស់ហ្នឹងញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់យើងជាកូនយើងជាចៅយើងជាក្មួយគឺយើងមានធម៌ចំពោះពួកគាត់បើឪពុកម្ដាយគឺគាត់មានធម៌ឲ្យយើងវិញដូចគ្នាប៉ុន្តែកាលដែលគាត់មានធម៌ចំពោះយើងហ្នឹងគឺកាលតែយើងនៅតូចតូចឯណោះញាតិញោមបើនៅតូចតូចតែឥឡូវនេះយើងធំធំអស់ហើយបើមានគូសកលមានណាស់ស្វាមីភរិយាអស់ហើយណាស់មានកូនអស់ហើយណាតើអញ្ចឹងទៅយើងជាកូននេះគូតែមានធម៌សង្គ្រោះពួកគាត់វិញបើធម៌អីខ្លះដែលត្រូវសង្គ្រោះពួកគាត់ធម៌គឺមាន4យ៉ាងបើទី1ប្រសិនបើឪពុកម្ដាយគាត់មិនទាន់មានសិលយើងដឹកនាំឲ្យគាត់មានសិលបើដឹកនាំយ៉ាងម៉េចយាយម៉ែឲ្យម៉ែប៉ាឲ្យប៉ានិយាយហៅប៉ាអញ្ចឹងយល់មិនអាញោមហៅប៉ាអ្ហ៎បាទអាត្មាហៅប៉ាខ្ញុំអធិស្ឋានបាទណាហៅគាត់ណាអញ្ជើញទៅវត្តណាសុំសិលសុំអីអញ្ចឹងទៅណាម៉ែឯងនឹងចាស់ហើយឪពុកឯងនឹងចាស់ហើយកុំនៅណាធ្វើអំពើបាបច្រើនពេកណាដឹកនាំពួកគាត់ឲ្យគាត់ណាទៅសុំសិលអីអញ្ចឹងទៅទី2ប្រសិនបើឪពុកម្ដាយគាត់មិនចេះធ្វើបុណ្យគាត់មិនចេះណាចែកទានធ្វើទានទេយើងជាកូនហ្នឹងគឺទោះតែដឹកនាំពួកគាត់នឹងឲ្យចេះធ្វើនៅទៀនបើធ្វើយ៉ាងម៉េចដឹកនាំយ៉ាងម៉េចមានលុយកាក់ប្រាក់កាក់ខ្លះយើងគួរតែជូនពួកគាត់បើឲ្យគាត់អញ្ជើញទៅវត្តនេះវត្តនោះអីអញ្ចឹងទៅណាតាមចំណូលចំណង់ដែលគាត់ចង់ទៅបើកុំហាមឃាត់ពួកគាត់អីញោមបើប្រសិនបើគាត់ចាស់ចាស់អស់ហើយយើងនៅតែហាមម៉ែឲ្យម៉ែបាច់ទៅទេវត្តនោះបន្តិចទៀតចាំទៅឥឡូវនេះចៅនេះចៅនៅចង្ងោងោហើយម៉ែទៅណាកណែខ្ញុំហ្នឹងទៅធ្វើការណាម៉ែហើយបើសិនតែម៉ែទៅទៅអ្នកណាគេមើលចៅនេះណាយើងកុំហាមគាត់អញ្ចឹងអីញោមអាយព្រោះអីវ័យគាត់នេះគឺវ័យចាស់ចាស់អស់ហើយបើកុំចងពួកគាត់ខ្លាំងពេកបើចំណងមួយដែលខែខ្លាំងបំផុតហ្នឹងគឺចំណងដែលកូនដែលចៅនឹងឯងញោមបើបាត់ហាចំណងខ្នោះដៃនោះគេអាចដោះចេញណាបើប៉ុន្តែប្រសិនបើអាចំណងកូនចំណងប្រពន្ធចំណងប្តីណាចំណងចៅចំណងទ្រព្យចំណងរបស់ហ្នឹងគឺมันងាយណាมันងាយស្រាយចេញទេញោមបើចំណងចូលបន្តិចចាស់ចំណង4យ៉ាងបើអាត្មាសំដែងអំពីចំណង4យ៉ាងបន្តិចទៅចាំចូលណាសំណួររបស់ព្រះអង្គគ្រូចំណង4យ៉ាងអីខ្លះញោមចំណងទ្រព្យបើចំណងឪពុកម្ដាយអាចំណងកូនហ្នឹងហើយចំណងកូនយ៉ាងម៉េចប្រសិនបើទៅណាមកណាហ្នឹងគឺតែងតែគិតដល់កូនបើទៅធ្វើការក៏ដោយបើធ្វើការកាត់ដេរធ្វើសំណង់ធ្វើរោងចក្រហ្នឹងក៏ដោយបើធ្វើបដើហ្នឹងនឹកឃើញដល់កូនបដើហើយហើយកូនខ្ញុំនៅផ្ទះមិនដឹងយ៉ាងម៉េចទេផ្ញើគេមើលហ្នឹងកូនខ្ញុំនៅផ្ទះហ្នឹងមិនដឹងថាបានអីហូបទេនៅផ្ទះហ្នឹងឃើញហើយញោមអាហ្នឹងមិនចំណងបើ
អាចំណងមួយទៀតអាចំណងទ្របបទ្របរបស់ប្រសិនបើអញ្ជើញទៅណាមកណាហើយគឺតែងតែកាត់ហើយគោប្រពេអាមន់ទីអីហ្នឹងដឹងយ៉ាងម៉េចទេទ្របរបស់ខ្សែកខ្សែដៃទៅຕົកនៅផ្ទះហ្នឹងដឹងយ៉ាងណាទេតាមដឹងថាបានអ្នកណាមើលរអត់ទេឃើញហើយញោមហ្នឹងមិនចំណងបើចំណងដូចគ្នាហើយប្រសិនបើយើងជាប់ចំណងទាំងអស់ហ្នឹងណាញោមក៏អត់បានធ្វើអីទេហ្នឹងហើយអត់បានធ្វើអីទេអញ្ចឹងឪពុកម្ដាយនេះក៏អញ្ចឹងដែរណាគាត់ជាប់អស់ហើយញោមចំណងដែលយើងពីតូចហ្នឹងយើងមានហ្នឹងគឺគាត់យល់អស់ហើយណាគាត់យល់អស់ហើយអញ្ចឹងយើងគួរតែបំពេញបើជាកូនជាចៅដ៏ល្អបើកុំហាមខាត់ពួកគាត់ណាគាត់អញ្ចឹងអញ្ជើញទៅវត្តក៏ជូនពួកគាត់ទៅណាជូនពួកគាត់ទៅកុំឲ្យម៉ែហើយឥឡូវនេះម៉ូតូរវល់ណាណាខ្ញុំទៅជួបមិត្តភក្តិខ្ញុំបន្តិចណាតែមនុស្សខ្លះអញ្ចឹងណាញោមយូយូយកមិត្តភក្តិឯងធំជាងម៉ែឪទៀតបើមិនមែនអត់មានណាមានញោមក៏មិនមែនអត់មានទេបើថាមិនមានអាត្មាក៏មិននិយាយដែរហ្នឹងហើយលេងតើតែគាត់ចង់ទៅវត្តអត់បានទៅចង់ធ្វើទៀនអត់បានធ្វើណាហើយចូលអញ្ចឹងទៅគាត់ស្លាប់ទៅខំអីញោមក៏គាត់ចាស់នេះប្រសិនបើគាត់ណានៅមានជីវិតគឺគាត់មានទីពឹងគឺកូនគឺចៅបើថាមកម្ដងមកកាលគឺខំបានកូនចៅនឹងឯងជួនទ្រព្យរបស់អីនោះចុះប្រសិនបើគាត់ស្លាប់ទៅញោមតាមជួយទៀតដែរញោមអើយអើញោមជាកូនតេះនឹងតេះឲ្យកូនស្ដាប់ណាញោមបើមិនតេះឲ្យម៉ែស្ដាប់ឪពុកស្ដាប់ទេណាថ្ងៃតេះឲ្យកូនស្ដាប់ថ្ងៃនេះបើរាល់ដងហ្នឹងគឺតេះឲ្យទាំងអស់គ្នានឹងស្ដាប់ប៉ុន្តែពេលនេះម៉ោងនេះវេលានេះគឺតេះឲ្យកូនស្ដាប់ឲ្យកូនប្រាត់ឲ្យប៉ាត់ធ្វើតាមបើអាត្មានិយាយចង់ទៅដាត់បើឈឺខ្លាំងពេកញោមចង់ផ្លិចធូរអស់ហើយអឺឈឺយ៉ាងណាស់នេះបើតែ3ដងផ្លិចអស់ហើយធូរនិយាយឡើងចេញហើយថ្ងៃណាហ្នឹងចំណងដែលជាប់ខ្លាំងបំផុតណាញោមបងហ្នឹងហើយអញ្ចឹងប្រសិនបើគាត់ចង់ទៅណាតណៃហ្នឹងជួនគាត់ទៅហ្នឹងហើយកុំខត់គាត់អីបងបាច់ខត់គាត់ទេគាត់ខ្វះទ្រព្យសម្បត្តិលុយកាក់ធ្វើយើងជួនគាត់តាមហ្នឹងទៅទីក្តីច្រើនក្តីតាមលទ្ធភាពដែលយើងមានបងហ្នឹងហើយឥឡូវយើងចូលចំណុចនៅក្នុងថាធម៌សង្គ្រោះរបស់កូន4យ៉ាងវិញគឺមិញនឹងថ្មបានសំដែងនៅក្នុងចំណុចទី2ឪពុកម្ដាយគាត់មិនតន់ចេះធ្វើបុណ្យដឹកនាំពួកគាត់ឲ្យចេះធ្វើបុណ្យណាចំណុចទី3គឺណាប្រសិនបើឪពុកម្ដាយគាត់មាននៅណាមច្ឆាតដ្ឋិការយល់ខុសយើងជាកូនយើងជាចៅនេះគូតែដឹកនាំពួកគាត់នឹងឲ្យមកវិញក៏កុំឲ្យខុសព្រោះអីពេលខ្លះគាត់កឹតណាកឹតខុសយ៉ាងម៉េចជួនកាលកឹតធ្វើតែអំពើបាបញោមខ្ញុំកាត់មើលអាពេលខ្លះកាត់ធ្វើតែអំពើបាបហើយតើយើងជាកូនហ្នឹងយើងមានធម៌ហើយយើងអត់ប្រាប់ពួកគាត់សួរថាយ៉ាងម៉េចបងណាហើយប្រសិនបើយើង